ពិតជាអស្ចារ្យខ្លាំងណាស់មកទស្សនានៅសត្វប្លែកៗដែលអ្នកពុំធ្លាប់បានឃើញពីមុនមកសត្វប្រៃអាចធ្វើឲ្យយើងភ្ញាក់ផ្អើលដោយសារភាពចម្លែកចម្លែករបស់ពួកវាអ្នកប្រហែលជាមិនដែលបានឃើញសត្វជាច្រើនប្រភេទទៀតនោះទេការរស់នៅលើភពផែនដីទាំងមនុស្សទាំងសត្វខណៈដែលរុករៀងរបស់ពួកវាដែលធ្វើឲ្យមនុស្សយើងមានការភ្ញាក់ផ្អើលផងដែរ ដូច្នេះហើយយើងខ្ញុំសូមលើកយករូបភាពទាំង13សន្លឹកនេះដែលតាក់ទងជាមួយនឹងសត្វចម្លែកចម្លែកដែលអ្នកខ្ញុំធ្លាប់បានឃើញពីមុនមកទី13សត្វថៃសើសត្វតូចតូចទាំងនេះរស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទំហំរបស់វាគឺប្រហែលជា3ទៅ6អ៊ីនផ្នែកពោះលឿងដ៏ធំនិងរាមដៃវែងរបស់ពួកវានឹងធ្វើឲ្យអ្នកសើចមិនខាន តែគួរឲ្យសោកស្ដាយយើងមិនអាចចិញ្ចឹមពួកវាបានដោយព្រោះតែពួកវាអាចរស់នៅបានតែនៅក្នុងព្រៃតែប៉ុណ្ណោះទី12តោពោសតោពោសមិនមែនជាអម្បូតោដែលមានសម្បុរសនោះទេរោមពោសនេះកាត់ឡើងដោយសារវាមានជំងឺសែនីតិចដែលធ្វើឲ្យរោមរបស់ពួកវាសជាងសត្វតោដទៃទៀត ពេលខ្លះអ្នកអាចឃើញពួកវានៅក្នុងអាហ្វ្រិកខាងត្បូងទី11សត្វអាខូឡូតសត្វអាខូឡូតគឺជាសត្វចម្លែកមួយស្រកីរបស់វាធ្វើឲ្យសត្វល្មូននេះគួរឲ្យស្រឡាញ់ខ្លាំងណាស់សប្តាហ៍នេះពួកវាភាគច្រើនត្រូវបានបង្កាត់ហើយកម្របានជួបនៅក្នុងព្រៃខ្លាំងណាស់សត្វអាខូឡូតប្រភេទនេះពេលវាពេញវ័យ មានប្រវែងប្រហែលជា1អ៊ីនទី10សត្វបង្គួយសត្វបង្គួយប្រភេទនេះវាមានវត្តមាននៅតែប្រទេសអូស្ត្រាលីតែប៉ុណ្ណោះវាមានបន្លានៅលើដងខ្លួននិងក្បាលរបស់វាដែលដើរតួជាអាវុធការពារខ្លួនទី9សត្វផែងម៉ាយម៉ារ៉ូសិតសត្វប្រភេទនេះគឺជាសត្វដែលគួរឲ្យទាក់ទាញ ខ្លាំងណាស់ពេលវាធំពេញវ័យមិនធំជាង6អ៊ីនឡើយហើយអាចចាត់ទុកថាជាប្រភេទសត្វដែលតូចជាងគេពួកវារស់នៅក្នុងព្រៃអាមេរិកខាងត្បូងហើយភាគច្រើនរស់នៅលើដើមឈើទី8ត្រីប្លប់ត្រីមួយប្រភេទនេះគឺជាត្រីសមុទ្រទឹកជ្រៅដែលចម្លែកបំផុតនៅលើពិភពលោកដែលមានភាពរស់នៅវក់វី វារស់នៅក្នុងជំរៅទឹក2400ហ្វីតហើយដងស៊ីតេរបស់វាគឺតូចជាងទឹកដូច្នេះវាអាចហែលទឹកបានដោយប្រើកម្លាំងរបស់វានៅក្នុងទ្វីបអាស៊ីសាច់របស់វាត្រូវបានចាត់ទុកថាជាអាហារដ៏ឆ្ងាញ់ផងដែរទី7បង្កងអិនទនូវាគឺជា ប្រភេទបង្កងម្យ៉ាងមានភាពស្រស់ស្អាតជាងគេបំផុតវាមានពណ៌អិនទនូទោះជាយ៉ាងណាក៏ដោយរូបរាងចម្លែករបស់វាគឺជាអ្វីដែលធ្វើឲ្យវាខុសពីអម្បូររបស់ពួកវាជាការសោកស្ដាយចំនួនបង្កងនេះបានធ្លាក់ចុះយ៉ាងខ្លាំងផងដែរនាពេលថ្មីៗនេះទី6ក្តាមពីងពីងជប៉ុនវាគឺជាក្តាម ប្រភេដ៏ធំបំផុតដែលមានទម្ងន់រហូតដល់49.5ដោយជើងខាងមុខរបស់ពួកវាមានប្រវែងរហូតដល់10ហ្វីតក្តាមប្រភេទនេះអាចរស់នៅក្នុងអាយុ100ឆ្នាំឯណោះទី5ត្រីបំពង់ត្រីប្រភេទនេះគឺជាត្រីម្យ៉ាងដែលមើលទៅប្លែកអស្ចារ្យមាត់របស់វាមានរាងដូចជាបំពង់ ដែលអាចលូតដល់កម្ពស់5ហ្វីត3អ៊ីនហើយវានៅតែបន្តលូតរហូតទាល់តែវាងាប់ទី4សត្វអាយស្អាយសត្វប្រភេទនេះមាននៅភាគខាងជើងកោះម៉ាដាស្កាវាមានទំហំស្រាលប៉ុន្តែមានលក្ខណៈពិសេសមួយគឺកន្ទុយរបស់វាមានប្រវែងរហូតដល់2ហ្វីតទី5សត្វក្តាន់កណ្ដុលសត្វទាំងនេះគឺជាសត្វដែលមាន រាងតូចបំផុតនិងតូចជាងគេបំផុតនៅក្នុងអម្បូររបស់ពួកវានៅលើពិភពលោកកម្ពស់របស់ពួកវាគឺត្រឹមតែ10អ៊ីនតែប៉ុណ្ណោះពួកវាងាយស្រួលក្នុងការបំភ័យនឹងរោគ
see no pay yop. TP, sat bangkui chum light. Thuai ba mean tum hum toi, ka dai, ka vi chi net from mind do chum nin. Vi plight trunk. Tha vi mean slap no trunk bal. Mơ tàu cú ôi khai khăn nà. Tì muối sạch phô tố. Bạn xây tiếng ní miên chấm phú thông thống. Đà chúi bụi vi chạp sạch nào bê vi hò hà bán. Vi miên phê thông thống. Cứ chi rụp hiếp đà nẹ mân ai bằng phạch bán. Bụi vi bụi kai bọn lòng khuôn. Dương bị bạc nâng rốt vi khơi khăn nà. Đói xa ta phiếp khai bọn lòng chì môi nâng bây chờ đò lò ạch cho hạt bọc bụi bìa. Tiệm tông cho môi nâng ạch bọt xa bọn miên khẳng lớn ý. Chuyên nọ tì bằng chọc hơi. Ở cún chung bố ca tạm đán đò bọc bây mất. Cảm ạ bây ní, nhằm bạn xông chung kịp lìa. Nâng vớt chú bây mất ọc nì nâu video kroi kroi chìa bọn tò tịt.